ហើយយើងមានការប្រម៉ូសិនបញ្ចុះតម្លៃមានជាច្រើនរយជាសម្រាប់ទូដែកប្រេនគូវីលចាប់ពី40 ក្រាមកឡូរហូតដល់ទៅ200 ក្រាមយើងមានការឌីស្កោនត បងប្រងសោមជាប្រចាំ350 ក្លោរហូតដល់ទៅ200 ក្លោយើងមានការឌីស្កោន5%ក៏ថែមទៅជាមួយនឹងធុងជូតមួយរយ50 ក្លោរហូតដល់ទៅ600រយគីឡូយើងមានការឌីស្កោន5%ក៏ថែមទៅជាមួយនឹងកូនទូដៃសុវត្ថិភាពមួយផងដែរសម្រាប់ទូដៃនៅក្នុងទូដៃទូដៃពីរជាន់បីជាន់និងបួនជាន់ហើយក៏មានជាមួយនឹងទូដៃតម្លៃលុយនិងទូដៃលើទូដៃគឺយើងមានការឌីស្កោនដល់ទៅ15%ថែមទៅជាមួយនឹងធុងជូតមួយផងដែរ ប្រេនហាន់មីគ្រប់ប្រភេទពេញផងដែរគឺយើងមានការឌីស្កោនដល់ទៅ15%និងមានការថែមជូនជាមួយនឹងធុងជូតមួយផងដែរចាសម្រាប់ការប្រម៉ូសិននេះផងដែរគឺមានចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ចាសបើសិនជាបងប្អូនមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមវីដេអូឬមួយក៏ឆាតស៊ូនក្នុងផេកបានចាសសូមអរគុណ